អ្នកធ្វើចតាលិសាម្នាក់លូតពីលើដំបូលអគារសន្ថាគារដែលខ្លួនស្នាក់នៅធ្លីដំបូលសាលារៀនស្ថិរនោះកាលពីវេលាម៉ោង10ព្រឹកថ្ងៃទី11ឆ្នាំ2020នេះពលករខ្មែរម្នាក់ដែលទើបមកពីប្រទេសម៉ាឡេស៊ីហើយក៏សូមសុខភាពបាលដំរើឲ្យធ្វើការចតាលិសាដំបូលថ្ងៃនៅសន្ថាគារឡងលាវ តាមបណ្ដោយផ្លូវស្ទីរុះសង្កាត់ទលីបសាខណ្ឌចំការមូនរាជធានីភ្នំពេញបានលោតពីលើដំបូលអគារសន្តាគារបណ្ដាលឲ្យធ្លាយដំបូលសាលារៀនស្ទីរុះនិងរោងរបួសយ៉ាងធ្ងន់នេះបយងតាមបណ្ដាញសង្គមដែលធានអឹមទទួលបានបរោះរូបនេះមានឈ្មោះថាស៊ុនវាសនាអាយុ21ឆ្នាំស្នាក់នៅក្នុងបន្ទប់5 ដប់1ដើម្បីធ្វើចតាលិសាកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2020នេះក្រោយកើតហេតុជនរងគ្រោះត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យខ្មែរសូ